អនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលពេញនិយមប្រើប្រភេទ Kia Morning ថ្ងៃនេះបងប្អូនសូមបង្ហាញនៅរថយន្តមួយគ្រឿងម៉ាក Kia Morning ផលិតឆ្នាំ06ជាប្រភេទឡានស្អាតឡានអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូរពណ៌ឡានម៉ាស៊ីនប្រអប់លេខជើងក្រោមអីស្អាតប្រព័ន្ធភ្លើងអីគឺនៅដំណើរការល្អទាំងអស់ពុកម៉ែបងប្អូន ទឹកថ្នាំអីនៅខ្ទង់ស៊ីន80%ថ្នាំស៊ីនពុកម៉ែបងឡានបាញ់ជួសតិចតួចឡានបាញ់ជួសតិចតួចបងបងនិយាយទៅឡានស្អាតឡានថ្មី UV អីអត់ហើយអស់ពុកម៉ែបងមួយញ៉ែត MV ញ៉ែត MV ឈៀអីបង់រួចរាល់ពុនផ្លូវអីរួចរាល់ជាប្រភេទឡានឯកសារគ្រប់ប្លុកម៉ាស៊ីនអីគឺស្អាតដែលថ្មីបញ្ជាក់ពុកម៉ែបងប្អូនឡាននេះគឺជាប្រភេទឡាន ឆ្នាំ06 Kia Morning បណ្ណាមុខនេះ09បណ្ណា09ក្នុងលឿងពុកម៉ែបងប្អូនឡើងក្នុងលឿងក្នុងលឿងស្អាតណាស់និយាយ Android ហើយកម្រា VIP អីហើយអស់ទឹកថ្នាំវានៅស៊ីនខ្ទង់80%ថ្នាំស៊ីនកម្រា VIP អីមានរួចរាល់និយាយ Android កម្រាតាប់ឡូអីគឺលេងហើយមិនឆ្ងាញ់និយាយ Android ជាប្រភេទក្នុងលឿងស្អាតថ្មីគ្រឿងចូលអីអត់មានបាក់បែកអីទេពុកម៉ែបងគ្រឿងចូលអីគឺនៅស្អាតនិយាយទៅឡានថ្មីធានាឡានអត់មានប្រវត្តិបុកប៉ះមុខក្រោយស្អាតបងប្អូនយកទៅចាក់សាំងជិះតែម្ដងឡាននេះបងអូនប្រេងម៉ាស៊ីនអីគឺបងអូនដូរឲ្យអស់នេះគេយ៉ៅគេយ៉ៅអីគឺនៅទាំងអស់មានបាត់អត់មានអីទេឡានថ្មីអត់បុក សាច់ដែកគឺស្អាតអត់មានច្រេះអត់មានពុកទេសាច់ដែកសាច់ដែកស្អាតបងបងធ្វើបងអូនប្រឆេះម៉ាស៊ីនម៉ាស៊ីនអីឆេះស្ងាត់ល្អម៉ាស៊ីនប្រព័ន្ធភ្លើងអីគឺនៅដំណើរការទាំងអស់ប្រព័ន្ធភ្លើងនៅដំណើរការល្អមួយឆ្ងាញ់និយាយទៅឡាននេះពុកម៉ែបងអូននិយាយទៅចាក់សាំងជិះតែម្ដងមានត្រូវធ្វើអីទេញ៉ែ Android ហើយប្រេងម៉ាស៊ីនដូរហើយឈៀកពុនផ្លូវអីរួចរាល់អស់អែមមកគ្រឿងនេះ ពុកម៉ែបងប្អូនរើឡានស្អាតយកទៅប្រើប្រាស់អីមកមើលបានម៉ាស៊ីនឆេះអត់មានដឹងទេម៉ាស៊ីនឆេះស្ងាត់ឈឹងម៉ាស៊ីនជាក់លងាកង់ថ្មី4គ្រាប់កង់ថ្មីកង់តំដោដលេថ្មីថ្មីទាំងអស់4គ្រាប់គឺនៅ95%កង់ថ្មី95%ពាន់ភ្លើងប្រអប់លេខជើងក្រោមអីគឺរត់ស្រួល UV អីបងអូនបិទឲ្យអស់ហើយ UV UV បិទឲ្យមួយជុំ ស្រួលឡាននិយាយទៅដូចបងអូនបញ្ជាក់ចឹងឡាននិយាយទៅអត់មានត្រូវរៀបចំធ្វើអីទៀតទេឡាននិយាយទៅជិះតែម្ដងនិយាយទៅនឿយតែចាក់សាំងជិះពុកម៉ែបងប្អូនទៅទៅចាក់សាំងជិះអត់មានត្រូវរៀបចំអីទៀតទេឡានជាប្រភេទឡានបងប្អូនរៀបចំហើយបញ្ជាក់ពុកម៉ែបងប្អូនឡាននេះបើសិនជាក្នុងករណីត្រូវថ្លៃបងបងអត់មានពេលមួយយើអត់មានពេលអីគឺខាងបងប្អូនមានសេវាកម្មបើកជូនដល់ផ្ទះ25ខេត្តក្រុង គ្រាន់តែថាយើងគិតលុយសាំងអីតិចតួចចឹងតាមចិត្តតាមឆ្ងាយតែតម្លៃយើងនិយាយគ្នាជាក់ស្ដែងបងប្អូនធានាឡានថ្មីឡានស្អាតឡានអត់បុកអត់ប៉ះទឹកថ្នាំស៊ីននៅច្រើនបញ្ជាក់បងបងមួយទៀតអានេះជាប្រភេទ Kia Morning ផលិតឆ្នាំ06ពាក់កណ្ដាល full បើពុកម៉ែបងប្អូនពេញចិត្តអីអាចទំនាក់ទំនងបងប្អូនបានលេខទូរស័ព្ទដាក់នៅខាងក្រោមនោះបានសូមអរគុណអរបញ្ជាក់បងបងតម្លៃធូរថ្លៃតម្លៃ4250និយាយគ្នា4250និយាយគ្នាឡានឯកសារគ្រប់អរគុណបងបង